ទៅមេឃមេឃមីស្រទមពោពោបាំងភ្នំបាំងភ្នំខ្យល់បក់ផាត់ផាយដងភ្នំពោពៀវាលវែងអនឡាយពោពោខ្ចាត់ខ្ចាយបែប្រែខ្លាយរស័ព្ទតាមខ្យល់ខ្យល់អើយអើយខ្យល់បក់មិនមិនលហើយ កម្លាំងក៏ស្បើយកាន់តែល្វើយភ្លេចព្រាំងស្មារតីគុណមើលទៅមេឃមេឃគួសែនឆ្ងាយពេកក្រៃចិត្តខ្ញុំអាឡ័យអាឡ័យស្រុកពុនពេកប្រមាណក្រុមទាហានខំដើរដេកដោយដងព្រៃភ្នំអាវុធតូចធំម្ដងទប់ទល់តនឹងសត្រូវដៃកាន់កំភ្លើងនាំគ្នារត់ចូលសំដៅបត់ខ្មាំងអីលើត្រូវតែយើងដណ្ដើមយកជ័យជ័យនេះបានមកពីទឹកចិត្តឋានខ្លាបីដោយសត្វខ្លាសត្វខ្លាស្វែងរកចំណីបើបានជួបហើយស្រាប់ព្រោះយើងកុំគិតអីធ្វើឲ្យបាយវៃនៃរាជាណាចក្រកម្ពុជា។